នហ្នឹងតោះមីហលអើយមីហលមីហលអើយឆ្ងាញ់ឆ្ងាញ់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 មីហលអើយមីហលរសជាតិឆ្ងាញ់ឆ្ងាញ់ អឺស្អីគេហ្នឹងមីហិលបែបថៃជិះអញធ្លាប់ស៊ីមីហិលធម្មតាឥឡូវមានមីហិលបែបថៃទៀតតាមួយចាន10000តើអ៊ូសាក់ម្ដងហ៎ ហៅអីគេដែរ តែអើ មាន យ មីហលបែបថៃ តែស្អីធ្លាប់ស៊ីមីហិលធម្មតាឥឡូវមកស៊ីមីហិលបែបថៃម្ដងមកដាក់ឲ្យពីរចានមកមកមួយចាន10000សោះ តែមើលអឺ អេតែស្អីសាក់ម្ដងទៅវាមិនអស់ប្រហែលទេមួយចាន10000តាមមកអង្គុយ ចេះប្រាប់ថាឲ្យរួមឲ្យច្រៀងហ្នឹងមិនគេចាប់អារម្មណ៍អូស្មាទៀតហើយ ស្អីគេហ្នឹងមកមីហិលបែបថៃងាប់ធ្លាប់តែឃើញបុកល្ហុងបែបថៃឥឡូវមានមីហិលបែបថៃទៀត មីហិលបែបថៃហ្នឹងឈ្ងុយឆ្ងាញ់ណាស់ណាញ៉ាំទោះហ្មង អូឥឡូវដាក់ខ្ញុំមួយចានទៅចឹង មីអូនទៅហៅកន្លែងអង្គុយគេទៅបងអង្គុយ បុកល្ហុងបែបថៃធ្លាប់លឺមីហិលអត់ដែលលឺសោះសាក់មួយចាន អញមកមិនឲ្យឯងចូលអង្គុយស្កុយស្កុយអត់មានរាក់ទាក់សោះគ្រាន់ប្រុសស្អាតមកភ្លាមរាក់ទាក់ផ្សេងជើញដល់តុកហ្មងអើយអញអញ អេមីហិលបែបថៃគេយូរហី អូយឯងចេះតែមានហ្មងកន្លែងគេលក់ដាច់សងប់សេមីហិលបែបថៃចឹងគេនៅផ្សំគ្រឿងផ្សំអីញ៉ៃញ៉ៃច្រើនណាហើយចាំតិចបានឡើយអឺនឹកដើមដង្ហើមដល់បណ្ដោយអាបានស៊ីប៉ុណ្ណេះហ่ะជាតិហ្មងហឹម គុណ មិនឆែហើយមិនចាញ់ខ្ញុំមកមុនដាក់គេមុនចឹង គេរសជាតិផ្សេងគេឲ្យអាយរសជាតិផ្សេងយល់នៅ អូប្រហែលរសជាតិយើងនឹងវាពិសេសគេគ្រាន់មីធម្មតាធម្មតាហើយចាំតិចបានស៊ីលើរសជាតិយើងរសជាតិពិសេស ឃើញកំងមីហិលខ្ញុំចេញកាទៀវវិញអូគីឡូមីហិលបែបថៃគេសម្បុរចឹង ចុយមីហិលបែបថៃទៀត បងបងឯងយកមីហិលបែបថៃឆ្ងាយឆ្ងាញ់ហ្មងអូនដាក់ឲ្យភ្លាមភ្លាមហ្មង ធ្លាប់តែសាកមីហិលការ៉េឥឡូវមានមីហិលបែបថៃទៀតហើយមួយចាន10000ទៀតឥឡូវដាក់បងមួយមកចឹង ម្ចាស់ហាងនៅនេះរាក់ទាក់ណារាក់ទាក់ដាក់ប្រុសអូយយូរមែននេះអានេះយ៉ាងថាច្បាស់មក ចុយមីហិលបែបថៃលឿនណាស់ណាលឿនជាងមីហិលបែបការ៉េទៀតណា នេះមកខ្ញុំថៃកន្លះ អរគុណ ណែបងហើយខ្ញុំមកមកកន្លះមកហើយលើកន្លះមកទៀតទេណា ញ៉ាំទៅជាប់ផុសមែន អឺណែអ្នកលក់សម្ដីដាក់ភ្ញៀវចឹងហា បងអ្នកទិញសម្ដីឆ្លើយមកអ្នកលក់ដែរហ្នឹង អាណាចូលស៊ីហានេះឈួតសុតមក បើឈួតណាខ្ញុំយកលើពីភ្ញៀវបណ្ដោយឯង អញតំណបានស៊ីហ្នឹងណាអញលេងឃ្លានបាត់ណាអញគិតថាមីថៃតាបានអញចង់ស៊ីណាអូយនាំបានញ៉ាំអើយអា មីហិលបែបថៃគេចឹង ណែ ចាមីហិលបែបថៃ ហ្នឹងហើយតែវារូបរាងថ្មីចង់ហើយ ដូចកាទៀវខ្ញុំញ៉ាំរហដងកាទៀវឯង ម្នាក់មើលស្អីហុំស៊ីទៅ ចុយមើលសំដីអ្នកលក់ អឺស៊ីទៅធ្វើម៉េចកំងហើយ ស៊ីតាចេះធំធំទៅធ្វើមិនយើងកំងគេអី ឈុតនេះគឺជាឈុត best ខ្លាំងឈុតផ្ទុះ feedback សាហាវចាណាប្រចាំហាងតែម្ដងណាមកមកជាទីស្រឡាញ់ណាឈុតនេះគឺស្រកចន្លោះពី7ដល់10គីឡូបើអ្នកចង់ស្រកចន្លោះពី7ដល់10គីឡូគឺគាត់ចំណេញណាស់ចាបាន unique 2បាន fiber មកប្រអប់ free តែម្ដងណាបងបងណាចាឈុតនេះគឺឈុតពន្លឿនការស្រកទ្វេគុណចាឈុតសម្រាប់អ្នកដែលគាត់ក្បាលពោះធំសបកពោះធំអ្នកសម្រាលកូនហើយបន្សល់ទុកស្បែកពោះសបកពោះច្រើន លក់អាគិតលុយមួយមើល ហើយគិតលុយមែន បាទបាទតែនិយាយថាអាមីហិលនេះដូចកាទៀវសុតសាតនេះកាទៀវខ្ញុំធ្លាប់ញ៉ាំនេះ មែនកាទៀវទេហ្នឹងណានៅថៃគេហៅមីហិលបែបថៃ មីហិលបែបថៃដូចកាទៀវខ្ញុំធ្លាប់ញ៉ាំហើយឥឡូវគិតលុយមកអស់ប៉ុន្មាន ថ្ងៃហ្នឹងគិតថាបញ្ចុះតម្លៃឲ្យបន្តិច90% ចុំឲ្យបងបញ្ចុះដែរមែន បញ្ចុះដល់គ្នា មិនសល់ម៉ានចឹង មិនសល់10,000 អូយហេមែនតើចុះចុះច្រើនផងគេ ហ្នឹងបងបញ្ចុះច្រើនហ្នឹងចំណេញញ៉ែ ចំណេញពួកយើងណែថ្ងៃហេង ហេងហ្នឹង ញ៉ាំបញ្ចុះតម្លៃឡើង90%ងាប់ហើយ អូចាកាត់លុយមួយ ស៊ីស៊ីនឹងដូចជ្រូកមាននឹងថត់ស៊ីខគេសោះឲ្យស្មើគេ ណែចែខ្ញុំហាក់មកកាត់លុយឯងមិនហាក់មកឌៀណាកាត់លុយមកអស់ប្រហែល អស់20ម៉ឺនជាង 20ម៉ឺន 20ម៉ឺន ណែខ្ញុំឃើញមិញអស់មួយចា10000ណាណា